ជាបន្តសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់សេចក្តីរាយការណ៍របស់លោកសុកស៊ីវិនតំណាងវិទ្យុខ្មែរប៉ុស្តិ៍ប្រចាំប្រទេសកាណាដាជុំវិញការប្រារព្ធទិវាខ្មែរក្រោមជនជាតិដើមដែលមានខ្លឹមសារដូចតទៅបាទថ្ងៃទី3ខែសីហាឆ្នាំ2018នៅទីក្រុងឡាវ៉ាល់នៅក្នុងអាស៊ានដ៏ធំមួយគឺគេហៅថាសង់ដឡាណាជឿបាទគឺមានកម្មវិធីទិវាមួយបាទក្រោម ការដឹកនាំរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមគេឲ្យនាមថាទិវាខ្មែរក្រោមជនជាតិដើមបាទនៅក្នុងទិវានោះផងដែរមានប្រជាពលរដ្ឋរាប់ពាន់នាក់ដែលបានមកចូលរួមហើយក៏មានវត្តមានរបស់លោកថៃលោកកបានចូលរួមផងដែរបាទតើអត្តន័យនៃទិវាខ្មែរក្រោមជនជាតិដើមនេះមានអត្តន័យខ្លឹមសារយ៉ាងណានោះសូមបងប្អូនតាមដានស្ដាប់កិច្ចសម្ភាសន៍ខ្ញុំបាទជាមួយនឹងលោកថៃលោកថៃដែលមានខ្លឹមសារដូចតទៅបាទ បាទសូមជម្រាបសួរលោកថៃកំផាច់បាទសូមជម្រាបសួរសូមអរគុណបាទខាងនេះខ្ញុំក៏លើកឃើញបានមានប្រជាពលរដ្ឋជាច្រើនរយច្រើនពាន់អ្នកបានមកចូលរួមទិវាខ្មែរក្រោមជុំជាតិដើមបាទតើទិវានេះមានអត្ថន័យយ៉ាងម៉េចដែរចំពោះសហព័ន្ធខ្មែរកម្ពុជាក្រោមតើចំពោះសហព័ន្ធខ្មែរកម្ពុជាក្រោមក្នុងកម្មវិធីដែលយើងឃើញមានផ្លាស់ប្ដូរនាមនៃកម្ពុជាជារៀងរាល់ឆ្នាំហ្នឹង គោលម្ដងក៏ចង់ឲ្យបងប្អូនខ្មែរនៅខ្មែរក្រោមនៅបន្តយល់ថាហេតុបានមានកម្ពុជាក្រោមហេតុអីបានមានខ្មែរនៅកម្ពុជាក្រោមធ្វើយ៉ាងណាឲ្យបងប្អូនខ្មែរនៅខ្មែរក្រោមកាន់តែយល់ច្បាស់គ្នាទៅវិញទៅមកគោលម្ដងទាំងគឺការតាមគ្នាធៀបហ្នឹងដោយតែខ្ញុំមានបានយើងនិយាយរឿងរបស់ឆ្នាំគោលម្ដងខ្មែរក្រោមឲ្យខ្មែរយើងស្គាល់ពេលណាខ្មែរក្រោមមានទុកខ្មែរ មកនៅប្រទេសកម្ពុជាទៅជួយពេលណាខ្មែរនៅប្រទេសកម្ពុជាមានទុកខ្មែរកម្ពុជាក្រោមត្រូវទៅជួយពលនេះជាបេរៈកិច្ចការបេរៈកិច្ចរួមបាទតើលោកយើងឃើញយ៉ាងម៉េចដែរការបោះឆ្នោតកន្លងទៅនេះថ្ងៃទី28ខែកក្កដានេះតើទីរឿងមួយគួរឲ្យខ្លាចជួយបារម្ភឬក៏ជារឿងមួយដែលយើងត្រូវប្រុងប្រយ័ត្នដើម្បីកុំឲ្យខ្មែរកណ្ដាលនឹងក្លាយទៅជាខ្មែរកម្ពុជាក្រោមបាទ ខ្ញុំមានបានជម្រាបបងប្អូនយើងជាបន្តបន្ទាប់តែខ្មែរជាពូជមួយដែលរឹងប្រៀបធៀបទៅនឹងពូជសាសន៍ដទៃទៀតក្នុងជំនួយពិភពលោកហើយមកខ្ញុំនិយាយចឹងក៏តែមានទន្ទឹកផ្សេងទៀតដែលធ្លាប់លុយបាយមានទឹកដីធំធេងតែម្ដងសតវត្សនេះគឺថារលំរលាយតែចំពោះខ្មែរយើងក៏បីឆ្លងកាត់ឈ្មោះភ្លៀងក៏ក្នុងរយៈ ពេលប្រមាណជិត8ឆ្នាំនេះគណៈខ្មែរយើងនៅតែមានដែលជីវិតរស់ដដែលហើយខ្ញុំឃើញថាពេលនេះរយៈពេលថ្ងៃទី8កន្លងមកហើយនេះឃើញថាខ្មែរយើងស្ទុះសៀលឡើងខ្ញុំឃើញថាបលឹងជាតិនឹងយើងនៅរស់ឡើងវិញហើយមិនត្រឹមតែស្ទុះឡើងដើម្បីការពារប្រទេសកម្ពុជាទេប៉ុន្តែបងប្អូនខ្មែរនៅប្រទេសកម្ពុជានឹងជុំវិញពិភពលោកបានយល់ច្បាស់នៅ ការតស៊ូការប្រឹងប្រែងរបស់ខ្មែរកម្ពុជាក្រោមគឺតែឯងគឺតែយួរនឹងតែម្ដងអញ្ចឹងបានយើងឃើញមានការផុសផុលពុះពូនៅក្នុងប្រទេសកម្ពុជាក៏ដូចជាជុំវិញពិភពលោកក៏ថាមិនចង់ឲ្យឃើញយួរបន្តការឈ្លានពានបន្តការរំលោភដោយយកខ្មែរមកបញ្ចុលខ្មែរដោយយកខ្មែរធ្វើយ៉ាងណាឲ្យខ្មែរនឹងទៅក្រោមការគៀបនៅក្នុងការ ធ្វើយ៉ាងណាឲ្យខ្មែរធ្វើតែចង់បានអំណាចជ្រៀតជ្រៀតនៅតែបន្តរទៀតបាទបាទចំពោះទស្សនៈលោកផ្ទាល់តើលោកយល់ឃើញយ៉ាងម៉េចដែរក្រុមយុវជនសម័យថ្មីដែលបច្ចុប្បន្ននេះគាំទ្រសឹងតែទាំងអស់គ្នាគាំទ្រគណៈបកសង្គ្រោះជាតិបាទតែសូមអរគុណចំពោះយុវជនខ្ញុំឃើញតែជារឿងមួយយើងថាមិនផ្លាយក៏បានផ្លាយក៏បានមិនផ្លាយតាំងពីមួយថាយុវជនហ្នឹងឯងគឺជាអ្នក ជាសសរទ្រូងនៃប្រទេសជាតិមកថានៅប្រទេសកម្ពុជាក៏ដូចជានៅជុំវិញពិភពលោកទី2គឺត្រង់បង្ហាញឲ្យឃើញថាដោយឃើញឪពុកម្ដាយចាស់ទុំមានការបាក់ស្មាតនៅដោយសារចំនួនពីក្រុមលន់លផងសម័យពលពតផងសម័យហ៊ុនសែនផងក៏ថាក្រុមហ៊ុនហ្នឹងដល់ពូគាត់ឃើញឪពុកម្ដាយត្រូវការក្រុមហ៊ុនហ្នឹងពីចំនួនមួយចំនួនមួយគាត់ឃើញថាមានបរិយាកាសមួយត្រូវតែសងគុណចំពោះឪពុកម្ដាយ ទៅតាមគុណចំពោះជាតិសេចក្តីខ្លាចដែលធ្វើឲ្យយើងគិតជាជាប់គេថាខ្ញុំឃើញតែមានជាគំរូមួយដែលយុវជនទាំងអស់ជាពិសេសនៅខាងក្រៅប្រទេសត្រូវតែយកគំរូតាមយុវជនដែលនៅក្នុងស្រុកត្រូវតែពុះពលឡើងនៅតាមរដ្ឋនីមួយៗតាមប្រទេសនីមួយៗតាមក្រុមយុវជនត្រូវតែមានស្មារតីឡើងជំរុញឲ្យចាស់ទុំនឹងចាស់
ប្រមូលគ្នារួមរំជើបដើម្បីជួយប្រទេសជាតិយើងបាទបាទតាមនេះមកសុខសាន្តដំណាងសុខសាន្តប្រទេសកាណាដានេះសូមអរគុណលោកថៃលោកថៃបាទ